大家好，那今天我们来继续我们的课文，从第39的课文过来。好，所以请大家跟我念。Okay, so today នេះអរគុណចឹងថ្ងៃនេះយើងមករៀនមេរៀនបន្តមកទៀតទៅក្នុងមេរៀនទី37ហើយយើងចូលដល់មេរៀនទី40របស់យើង Okay, តោះចឹងសូមអ្នកនរគ្នាអានតាមខ្ញុំបាទបងប្អូនណាSan chảo qua tao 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 Thì xa ông lễ chẳng anh ta Triangle Triangle Scrapper Triangle Scrapper Triangle Scrapperភាសាខ្មែរយើងអ្នកនរគ្នាមើលឃើញចេះគឺរូបនេះគឺដៃឆាបអ្នកនរគ្នាដៃឆាបមុខ3ដៃឆាបដែលវាជ្រុងជ្រុងមុខ3នេះភាសាចៅនោះ3ជើង3ណាមានន័យថាវាមុខ3អញ្ចឹងដៃឆាបដែលមានដូចត្រីកោណអញ្ចឹងអូខេតោះឥឡូវចូលដល់មួយទៀតខាគួយខាគួយខាគួយភាសាអង់គ្លេសយើងហៅថា caliper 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 ខាគួយ caliper អញ្ចឹង caliper នេះយើងចង់និយាយថាវាជាឧបករណ៍សម្រាប់វាស់សម្រាប់វាស់អង្គធាតុឬក៏វាស់របស់របរហ្នឹងថាប្រមាណលីប្រមាណសង់ទីម៉ែត្រអីចឹងណាវាមានមួយទៀតដូចជាបតាត់អាហ្នឹងគេប្រើសម្រាប់វាស់ត្បូងវាស់អីហ្នឹងអាហ្នឹងវាប្រមាណលីប្រមាណសង់ទីម៉ែត្រអីចឹងគេប្រើមួយទៀតគឺដូចបតាត់ចឹងតែវាមានជើងវាពីរសម្រាប់ទាញវាស់ថាឧបករណ៍ហ្នឹងប្រមាណតែនេះវាមានមូលចេះយើងប្រើសម្រាប់ដូចគ្នាណាប្រាប់វាស់ដូចគ្នាតែនេះវាមានខ្នាតរបស់វានេះគេដាក់ដូចជា43លីឬក៏ប្រមាណទេខ្ញុំមើលអត់សូវច្បាស់ដែរអូខេអញ្ចឹងខាគួយខាគួយហ្នឹងគឺឧបករណ៍វាស់ខ្នាតណាអូខេតោះមួយទៀតភាសាចិនយើងហៅថាមៃហ្វាប៉ានសូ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 Ranches អញ្ចឹងអានេះសោសោដែរប៉ុន្តែសោហ្នឹងគឺលក្ខណៈក្បាលវាមូលមូលណាសងខាងមូលមូលចេះបាទសោអាសោធម្មតាក្បាលមូលមែនជាហៀងនឹងក្បាលបាលមូលចេះមែនជាហៀងហើយនឹងមួយទៀតក្បាលផ្សេងអានោះដូចជាយើងរៀនមេរៀនថ្ងៃមុនមេរៀនថ្ងៃមុននេះខ្ញុំដូចជាដាក់ឲ្យមើលដូចជានេះចឹងគេយើងនិយាយថា雙頭半字ណា雙頭半字ចឹងអានឹងសោបែបហ្នឹងតែសោនេះគឺយើងនិយាយថាមៃហ្វាប៉ានសូនេះសោដែលមានក្បាលទាំងសងខាងតែលេខវាខុសគ្នាដូចលេខ10លេខ15អីចឹងទៅអមមួយទៀតខុងខ្វាក់ខុងជាន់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 
ភាសាអង់គ្លេសយើងអានថា expansion drill expansion drill expansion drill អានេះគឺយើងនិយាយថាផ្លែស្វាយវាជាផ្លែស្វាយណាផ្លែស្វាយឈើអូខេតោះឥឡូវយើងអានមេរៀនយើងពីលើមកវិញសានចៅគួតោគួតោសានចៅគួតោសានចៅគួតោTrangle scrapper Trangle call scrapper Scrapper ចឹងហ្នឹងដែលឆាបខាគួយខាគួយ Clipper Clipper គឺឧបករណ៍វាស់ឧបករណ៍វាស់ទំហំឬក៏ឧបករណ៍វាស់ខ្នាតមៃហ្វាប៉ានសូមៃហ្វាប៉ានសូសៅមុខមូលទាំងពីរណាសៅមុខមូលទាំងសងខាងខ្វាខុងជាន់ខ្វាខុងជាន់ខ្វាខុងជាន់ក្បាលស្វានក្បាលស្វានហៅសេវមិនទៅខឹមវិញស្វាតាជូលីស៊ីស៊ីតាជាចែកជាន់